ជំរាបសួរជំរាបសួរជំរាបសួរមិនសួរឯងខ្លាចគេថតអើខ្លាចថតទៅអាម៉េចថតទៅផ្ញើគេហ៎ឯសួរគេរិះគន់សួរឯងហ៎ ដែរ ហឹម នេះបាននៃ មិនសួរ ចុះព្រះបង្កើតច្បាប់ថ្មី ច្បាប់ថ្មីដែលព្រះអង្គបង្កើតមកថាយ៉ាងម៉េចសួរ អនណា អឺនិយាយពីច្បាប់ថ្មីរបស់ព្រះព្រះអង្គផ្ដាំថាម៉េចមុននឹងព្រះអង្គយាងទៅឋានសួគ៌វិញសួរ ថ្ងៃស្អែកថ្ងៃច័ន្ទសម្រាប់ដល់ទៅថ្ងៃទី31ទៅចលអៀងហ្នឹង ហេអានឹងរឿងរបស់សួរឯងតែឥឡូវយើងទាំងពីរនាក់នេះ ត្រូវហើយ អឺយើងទាំងពីរនាក់នេះមិនព្រះអង្គផ្ដាំឲ្យយ៉ាងម៉េចសួរ មកនិយាយមកគេពុកស្ដាប់ហ្នឹងឯង អូសួរឯងខ្ញុំចង់សួរសួរទៅសួរឯងរកចម្លើយឥឡូវនឹងបែររកចម្លើយឃើញចេញឥឡូវចាស់ខ្ញុំប្រាប់ ហ្នឹងហើយអេបានប្រាប់ចឹងជាការល្អ អូនិយាយពីកិច្ចការហ្នឹងឯងកិច្ចការមុនដំបូងព្រះអង្គថាឲ្យចាប់ផ្ដើមពីក្រុងយេរូសាឡឹមរហូតទៅដល់ចុងផែនដីអញ្ចឹងហ៎ ចុះផែនដីសិន អឺហើយទៅនឹងគឺយ៉ាងម៉េចទៅនឹងព្រះអង្គកិច្ចការរបស់ព្រះអង្គហើយសាវកបានធ្វើនឹងបានន័យថាមិនបាច់ដាក់ថងយាមទៅទេអញ្ចឹងហ៎មិនដាក់មិនបាច់ ឥឡូវអត់ឲ្យយកអាវអត់ឲ្យយកថង់យាមយកកបិតយកអីអីទៅឯងកបោកកបាំងអីក៏អត់យកទៅដែរ ហ្នឹងហើយឃើញទេនឹងមានន័យថាយ៉ាងម៉េចមានន័យថា សេចក្តីស្រឡាញ់និងសន្តិភាពពិតហ្នឹងណាអឺមិនបាច់ដាក់អីទេបានន័យថាពពក ដល់ អឺមានព្រះហ្នឹងបានន័យថាមានអ្វីអ្វីទាំងអស់អញ្ចឹងណា តែទាំងណាទាំងនោះស្វាគមន៍ឲ្យសេចក្តីសុខសាន្តទៅទាំងនោះហើយកុំឲ្យចេញពីទាំងហ្នឹងទៅទាំងណាទៀតហ្នឹងហើយ អញ្ចឹងងាយមែនទេជាមួយព្រះអង្គដូចគ្នាស្រួលតាគឺយ៉ាងម៉េចព្រះអង្គបាននឹងហើយព្រះអង្គតាំងពីដើមមកគឺព្រះអង្គមានពីរយ៉ាងហើយអូណែឯងយកខាងត្រូវគឺខាងព្រះណែឯងយកខាងខុសគឺខាងអរៈអញ្ចឹងណែឯង ហើយឥឡូវក៏មកដល់ចិនឯងឯងស្វាគមន៍ខ្ញុំហ្នឹងហើយ អីទៀត ពេលចិនឯងឈឺប្រោះឲ្យចិនឯងជាទៀតតែថាឯងជាទៀត នៅទេច្បាប់ព្រះអង្គមានតែពីរពីរងាយមែនទេងាយមែនទេ អឺមកដល់អឺមកដល់ផែនដីនេះញែកដីគោកហើយជាផែនដីញែកទឹកជាសមុទ្រហើយដល់មកសួនច្បារដែននេះមានន័យថាដាំនឹងឯងដាំសេរីភាពគឺដើមខុសដើមត្រូវយោតនាអញ្ចឹងណាប៉ុណ្ណឹងងាយងាយណាណាច្បាប់ព្រះអង្គងាយងាយអញ្ចឹងហើយឥឡូវយើងនិយាយរាល់ថ្ងៃអញ្ចឹងវិញហ៎ រាល់ថ្ងៃវិញហ្នឹងណាអឺរាល់ថ្ងៃវិញហ្នឹងមិនព្រះអង្គយាងមកអញ្ចឹងហ៎នៅលើភ្នំដែលលាក្បាលដែលនៅលាក្បាលបានថាជាបាយបុលក្បាលយើងវាជាបលជាបលដូចជាសក់គឺបលអញ្ចឹងណាឬក៏ baseball អញ្ចឹងយកយកយក baseball ចុះវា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  the best មែនទេវា the best ដូច្នេះបលនៅក្នុងខួរក្បាលវាមានអាស្ដាំមានអាឆ្វេងអញ្ចឹង ណែឯងចង់យកខាងស្ដាំក៏ស្ដាំណែឯងយកខាងឆ្វេងឆ្វេងមានន័យថាខុសនឹងត្រូវដើមខុសដើមត្រូវនៅនៅបលរបស់យើងហ្នឹងហើយ ចិនឯងដឹងហើយ ហ៎ យើងគេទៅគេទទួលទេទៅចិនឯងទទួលផ្ទះណាទទួលសេចក្តីសុខសាន្តមកក្នុងផ្ទះហ្នឹង អញ្ចឹងបានថានៅច្បាប់បបងងាយងាយតែសេរីភាពពេញទាំងហ่าសួរសេរីភាពពេញទាំងហ่า ហ្នឹងហើយ អឺមានន័យថាបើយើងយកពីមនុស្សធ្វើចេះនិយាយដដែលដដែលបានន័យថាមួយចាប់ផ្ដើមពីខុសអឺចាប់ផ្ដើមពីខុសបានត្រូវមួយទៀតចាប់ផ្ដើមពីត្រូវទៅខុសអញ្ចឹងណាយើងនិយាយពីខុសទៅត្រូវមានន័យថារីហាបស្រីសុផឹងបានន័យថាគាត់ហ្នឹងគឺជាមនុស្សដែលអាក្រក់អឺអានោះមនុស្សដែលអាក្រក់ប៉ុន្តែគាត់ទៅជាគាត់បានល្អដោយសារគាត់នឹងឲ្យជួយអ្នកដែលជឿព្រះជួយអ្នកដែលផ្សាយដំណឹងល្អជួយអ្នកដែលស៊ើបការហើយគាត់បានរស់មកគ្រួសារហ្នឹងដោយសារអឺខ្មែរយើងតែងតែចងបោះក្រហមនៅដៃមិនឃើញទេ តាមច្បាប់របស់រីហាបអីអញ្ចឹងអាស៊ូអឺហើយបើពាក្យថារីហាបរីហាបនៅនេះបានន័យថាទៅដល់ហ្នឹងគេឲ្យដោះអោដោះខោដូចយើងដូចយើងដូចស្រីសភឹងអញ្ចឹងដូចស្រីសភឹងចូលចូលបន្ទប់អញ្ចឹងរីហាបរីហាបហ្នឹងគេដឹងតែឆ្អឹងពីណាតតាណាបានន័យថាឆ្អឹងគឺគេចាប់សពយ៉ាងតែបើគេដឹងបណ្ដោយដូចស្រីសភឹងដឹងទាំងអស់បណ្ដោយអញ្ចឹងដូចជារីហាបអញ្ចឹងរីហាបរាល់ថ្ងៃគេប្រើអញ្ចឹង បានន័យថាស្រីសពឹងហ៎ចំហ៎រីហាបហ៎គេដឹងតាំងពីឆ្អឹងនេះទៅឆ្អឹងនោះកន្លែងនេះកន្លែងនោះឈឺពីនេះឈឺពីនោះបាក់កន្លែងនេះបាក់កន្លែងនោះអញ្ចឹងសរសៃណាសរសៃសសងស្បែកអីនឹងវាលមូលមីលមូលនោះបានន័យថារីហាបដឹងទាំងអស់ស្រីស្មើស្រីសពឹងហ៎អញ្ចឹងប៉ុន្តែគេជួយពីយើងការឈឺចាប់ឲ្យទៅជាយើងមានសុខភាពល្អ healthy ដល់ដល់យើងយមើលយូដាអ៊ីស្ការីយ៉ុតយ៉ាងម៉េច បានន័យថាលុយហ៎លុយរាប់មិនអស់ទេមិនដឹងយកដានបានប្រមាណទុកប្រមាណចាយប្រមាណទេហើយកំណាញ់ទៀតណា កំណាញ់ទៀតទេឃើញអារបស់ល្អគ្រាន់តែអើស្រីសុផឹងដែរយកទៅលៀងប្រហោះអើលៀងប្របាទព្រះយេស៊ូវហើយយកដាស់ចាំស្ដាយមែនទែនស្ដាយតែអារបស់ដែលមានតម្លៃហ៎អញ្ចឹងមានន័យថាគាត់ចូលចិត្តតែចូលចិត្តតែអារបស់ដែលហៅថាជាផ្សារងងឹតណា លាក់អត់មានប្រាប់ទេចំនួនប្រមាណនេះចេញប្រមាណចូលប្រមាណវាជានៅក្នុងបានន័យថាគាត់នៅតែជាអីហេរញ្ញវត្ថុបានន័យថាអត់គាត់ដឹងថាប្រមាណចេញប្រមាណចូលទេឲ្យតែបានឲ្យតែឃើញមើលគឺគាត់យកគាត់ចង់តែបានចូលគាត់បើចង់បានចំណេញអញ្ចឹងណាដូច្នេះអាទិញនិងអាលក់នៅចំណេញនៅលើនៅលើយូដាអ៊ីស្ការីយ៉ុតដូច្នេះអាការល្អរបស់គាត់ហ្នឹងដល់ទាញចុងបញ្ចប់គឺចង់បានទៀនតែ30សេនសោះណាទីចុងបញ្ចប់គឺបែកពោះតាតាជជក់ណាតាជជក់បានន័យថាគិតតែពីញ៉ាំញ៉ាំញ៉ាំរហូតដល់បែកពោះយូដៃស្ការយុទ្ធចង់គិតតែពីចំណូលចូលចូលចូលហើយដល់យូរទៅយូរយូរទៅបែកពោះបណ្ដោយបានន័យថាពីការល្អទៅការអាក្រក់មានផ្លូវពីរនេះស្រួលមែនមែន ត្រូវ អឺ មែន អញ្ចឹងបានអ្នកខ្លះគេគឺគេឃើញយើងបង្ហោះវីដេអូនេះគេថាយើងនឹងអត់ស្រឡាញ់ប្រាក់ទេស្រឡាញ់តែព្រះអញ្ចឹងណាដោយគេអត់ឃើញពីឥទ្ធិពលរបស់ព្រះហ่ะបានន័យថាជាព្រះណាបានតែអ្វីអ្វីទាំងអស់ហ่ะព្រះលើកអស់ទាំងព្រះគ្រូពេទ្យលើកអស់ទាំងគ្រូពេទ្យហឹមចៅក្រមលើកអស់ទាំងចៅក្រមអញ្ចឹងណាហើយយើងទៅខ្វាយទៀត ត្រូវ អឺយើងខ្វាយទៀតសួរឲ្យមើលខ្វាយទៀតព្រះអង្គថាសរសៃសក់មកសរសៃជ្រូកក៏ព្រះអង្គជ្រាបហើយព្រះអង្គសន្យាថាអត់ទេកូនមិនឲ្យលើស100ទេចាប់ពី25បានន័យថាក្រិតវិន័យ2ដង20ហើយដល់20យ៉ាងម៉េចនៅលើកដៃនៅដៃរបស់ម៉ូសេ2ដងណាបានន័យថាគាត់ចោលទី1ភ្លើងឆេះអញ្ចឹងណាទី1ភ្លើងឆេះ ត្រូវ អឺដូច្នេះទៅវាជា25 25ចាប់ពី25ថ្ងៃទៅដល់100ថ្ងៃគឺកំណត់ហ่ะកំណត់ហេតុកត់ត្រាបានន័យស្កាបូរ៉ូបានន័យថាមនុស្សម្នាក់ម្នាក់រាល់ថ្ងៃហ្នឹងគឺកំណត់ដល់100ហ្នឹងទោះបានឯងដល់130ក៏គឺនៅនៅជា100ដោយសម័យប៉ុលពតចឹងសម្រាប់អស់3លានហ្នឹងក៏គេថាទោះជា4លានក៏ថាគេជា3លានព្រោះគឺកំណត់ហេតុនៅលើកពូល3អញ្ចឹងណា ហើយដល់អន្តរជាតិវិញបានន័យថានៅនៅលើ5ហ្នឹងឯង5លាននឹង COVID COVID-19 ដូច្នេះកំណត់បដ ாய் មិនមែនណាទៅរាប់ដឹងចំនួនណាស្រួលបានន័យកំណត់ដោយលោកអាប់រ៉ាហាំអញ្ចឹងណាកំណត់ដោយលោកអាប់រ៉ាហាំយ៉ាងម៉េចជាសិទ្ធិហើយជាអំណាចអញ្ចឹងណាព្រះអង្គប្រគល់ឲ្យដូចជាផ្កាយនៅលើមេឃដូចជាខ្សាច់នៅនៅសមុទ្រដូច្នេះសួរឲ្យទៅរាប់ផ្កាយទៅរាប់មេឃអឺខ្សាច់យ៉ាងម៉េចសួរអញ្ចឹងកំណត់អញ្ចឹងណាព្រះអង្គកំណត់អញ្ចឹងណាអញ្ចឹងបើអញ្ចឹងបានយើងនិយាយទៅប្រទេសនីមួយៗនោះគឺព្រះអង្គកំណត់បដ ாய் ឈ្មោះឲ្យឈ្មោះមុនកំណើតលោកីហ៎អឺយើងនិយាយទៀតនិយាយហើយនិយាយទៀតបើអ៊ីអ៊ីស្រាអែលគាត់អៀលវ៉សម័យគាត់ម្ដងណាក៏អៀលដែរប្រទេសហ្នឹងណាដូច្នេះគាត់ត្រូវតែរៀលសម្រាប់ព្រះ ដឹងខ្លួនហើយរៀលជាមួយព្រះដឹងថាថាអីបានន័យថាអឺ Father Son Spirit Husband Wife Children ឃើញទេសិចសាយអញ្ចឹងសិចសាយអៀល to real ដូច្នេះអ៊ីស្រាអែលខ្លាំងបដ ாய் ដោយសារអីដោយសារព្រះហ่าសួរដោយអំណាចព្រះមិនមែនដោយសារអ៊ីស្រាអែលទេអ អញ្ចឹងអ៊ីស្រាអែលអំណាចព្រះដោយអាមេរិកអញ្ចឹងដែរសួរនេះគេថាអេ no king អឺត្រាំគាត់មិនមែនជា king ទេណាប៉ុន្តែយេស៊ូតាយល់ទេយេស៊ូ ឥឡូវ Jesus Christ បានជា king យល់ទេត្រាំគាត់អត់ king ទេឥឡូវនេះគេនៅនៅបណ្ដាជនគេតវ៉ាស្អប់គាត់គាត់ថាគាត់ king អញ្ចឹង អឺគាត់មិន king ណាស្រួលព្រះយេស៊ូដែរ king ហើយជា king គេទៀត queen ណា queen queen កន្លែងណាស្រួលម៉ារីនឹងអត់មានស្គាល់មែនទេធ្វើយេស៊ូនឹងហ៎ដោយ spirit អញ្ចឹងហ៎ដោយ spirit ដូច្នេះ no man with him no man no man with her no man with him អញ្ចឹងហ៎ដូច្នេះយាយយើងយាយគឺយេស៊ូយេស៊ូកន្លែងណាស្រួលឥឡូវអាមុនមុនយើងនិយាយអស់សួរឯងឃើញពាក្យថា Facebook ហ្នឹងគឺឃើញអក្សរគេគឺអក្សរអី Facebook ហ្នឹងសួរ Facebook អស for អើ Facebook ហ្នឹងហើយ Facebook សួរឯងឃើញអក្សរអី អស F អាអក្សរ F ហ្នឹងអក្សរ S តូចឬក៏អក្សរ S ធំ F តូច F តូច ធំ អអ S S តូចមែនទេ អា អឺ S តូច មកតិចទៀតនិយាយមកស្ដាប់ពងស្ដាប់ ឃើញទេ S តូច S តូចឃើញខ្ញុំសរសេរទេសរសេរភាសាអង់គ្លេសសរសេរដោយសារអីដោយសារដៃស្ដាំឬក៏ដៃឆ្វេង ដៃស្បៀម ដៃស្ដាំណាដៃស្ដាំមានមានថា right right all right human right យល់ទេបាត់ជាជា F F នោះបានន័យថាជាស្ត្រីទូទៅស្ត្រី10នាក់ស្ត្រីព្រហ្មចារី10នាក់ F right right hand right hand right hand យល់ទេឃើញ right hand ណាបានន័យថា S ហ្នឹងជាជាស្ត្រីទូទៅជា right ជា right hand ជាយេស៊ូឃើញនេះយេស៊ូហើយបើសិនជាស៊ូឯងសរសេរអញ្ចេះណាសរសេរអញ្ចេះឈោកចាញ់ខ្ញុំប្រាប់ ល្អណាស់ ឈប់ឈប់ឈប់ស៊ូឯងដែរសរសេរអញ្ចេះទេទេអញ្ចេះទេ ដែរ អឺមានន័យថា no គឺតំណាងឲ្យ ne ឲ្យ number number 1 number 2 number 3អញ្ចឹងទៅហើយ name complex S ណាដាក់ S ទៀតបានន័យថាឈ្មោះវាច្រើនយើងអាចក្នុងគ្រួសារហ៎ អញ្ចឹងណាមានអស N អស O ហើយមានគេនេះក្រុមមួយទៀតគូត្រេទៅក្រុមទៀត អឺនេះណែគូត្រេពីក្រោមមួយទៀតនេះហ៎ ហើយចាណា អ មាននេះ អឺណែអរគុណដូចឃើញទេ no បានន័យថាជា number ហើយដល់ name មាន S ហើយពេលណា sex ហ៎ S E H បានន័យដល់តំណាងជាជា sex គឺមានប្រុសមានស្រីអញ្ចឹងហ៎ប៉ុន្តែគេ say capital ឬ capital capital ហេតុអី capital គឺតំណាងឲ្យមនុស្សពេញធឹងបណ្ដោយជាប្រុសជាស្រីបណ្ដោយ S ជាស្រី M ជាប្រុសអញ្ចឹង and other អ្នកផ្សេងទៀតអឺអ្វីអ្វីផ្សេងទៀតអញ្ចឹងដូច្នេះខុសពី Facebook គេ Facebook គេសរសេរអក្សរតូចជាជា right ណា right right of women right of father right of human right right of life on light on មាន all day អញ្ចឹងណាដូច្នេះ the sunshine ពាក្យថា the sunshine បើមានមានន័យថានៅនេះទោះបើយប់ទោះបើថ្ងៃហ្នឹងឡានដែលយើងបើកគឺត្រូវតែបើកភ្លើងនៅនេះណាត្រូវតែបើកភ្លើងដូច្នេះ S នេះតំណាងឲ្យអីតំណាងឲ្យគ្រប់ទាំងស្ត្រីទាំងអស់គឺជាគឺជាយាយ Mother Nature Mechanic មែមកមេបាននាងម៉ាច់ឆាអញ្ចឹងយកយើងនិយាយឲ្យចប់អញ្ចឹងចុះមែនមែនសួរអឺ ម៉ែ ដូចអឺដូច្នេះ who is she និយាយតដែរដែរ who is she she នឹងគឺជា her she នឹងគឺជាសមុទ្រ she នឹងគឺជាកប៉ាល់ធំធំយល់ទេហើយកប៉ាល់ធំធំនឹងគឺត្រូវមានអីគេត្រូវមាន C នេះឃើញគេត្រូវមាន C មួយទៀត អើឃើញ C នេះ C អាក្រមគឺ C អឺ C នឹងបានន័យថាជាកាណាដាក៏បានជាកម្ពុជាក៏បានជាអឺទៅអីទៅជាជាឆៃណាក៏បានអញ្ចឹងណាជា C C នឹងគឺតំណាងឲ្យ her យេ her គឺគឺ ship អញ្ចឹងណាឥឡូវនេះយើងមើលណាឥឡូវឃើញ C ហ៎ចុះអានេះវិញ អឺ អើឃើញមួយទៀតទេឃើញឃើញមួយឃើញមួយទៀតទេជា F វិញណាហើយឃើញ F ហ៎សួរអឺឃើញ S សួរដាច់ហើយអើឥឡូវយើងនិយាយពី S ហ្នឹងយើង S យ៉ាងម៉េចជា S 16ជា F 35អញ្ចឹងទៅដៃស្រួលស្រួលដាច់ស្រួលហើយដូច្នេះ និយាយលេងនិយាយម្នាក់ឯងហ่ะឃើញទេ S នឹងតំណាងឲ្យ female female 16 female 35ដូច្នេះហឹមដូច្នេះអាម៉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 ារីនយល់ម៉ាម៉ារីននៅក្នុងទឹកមីមេហ្នឹងបានណាត្រីអ่าនាងមច្ឆាក៏នៅក្រោមទឹក នៅក្នុងទឹកហើយក៏ហែលលើទឹកហែលលើទឹកគឺជា ship ហឹមហែលលើទឹកគឺជា ship អញ្ចឹងហើយអីទៀត female female I can fly like a S15 S16 ឬក៏ S35 យល់ន័យហ្នឹងឯងស្រួល ស្រួលស្រួលបាត់សួរតាណាទេអឺសួរអត់ទេវ៉ា ហ្នឹងចេញមកពុក ឥឡូវមើលមើលម្ដងទៀតឥឡូវឥឡូវយើងយើងនៅសួរឯងនេះពី S ពី S តូចហ្នឹងបានន័យថា right by hand right by hand បានន័យថា right time human right all right right hand of father យល់គឺជាយាយយេស៊ូបានន័យថាព្រះអង្គយកកំណើតនឹងក៏អត់មានប្រុសទេអត់មានស្ពើមទេបានន័យជាមួយនឹងស្រីព្រហ្មចារី12ឆ្នាំដោយ spirit of the time អញ្ចឹងណាដោយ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 ព្រះអង្គព្រះវិញ្ញាណបរិសុទ្ធមូរេមូរេរាអញ្ចឹងឃើញទេ បាត់ S មួយត្រូវ right hand ហើយបើបើអ្នកណាចង់សរសេរដៃឆ្វេងជារឿងរបស់អ្នកឯងអានឹងជាអំណោយទានរបស់ព្រះអញ្ចឹងឯងសួរហើយយើងត្រឡប់វិញសួរឯងចេះដាច់ដាច់ជាមួយខ្ញុំដូច្នេះក្នុងអាហារថា list បានន័យថា list in family family list នេះឯង6អាហ្នឹង អឺ family list list នោះមានតែ no ហើយ stray ពីក្រោមអញ្ចឹងទៅ name ដាក់ S ហើយ S capital S អ capital M capital F អញ្ចឹងណា and other មាន M តំណាងឲ្យតំណាងឲ្យ man F តំណាងឲ្យ female អញ្ចឹងណាមែនមែនសួរអឺហើយមិនខ្ញុំមិននិយាយតទៅទៀតទេចុះពាក្យថា C នេះគឺជាអីណាឃើញអក្សរ C ចង់និយាយពី Cambodia ចង់និយាយពី Canada ចង់និយាយពី China គេ start by capital C អញ្ចឹងហើយ C នេះគឺអី Who is she? She is her យ៉ាង her is she អញ្ចឹងហើយមីមេបានន័យថានាងនាងមច្ឆាបានន័យថានាងមច្ឆានៅក្រោមទឹកក៏បានហែលលើទឹកក៏បាន ដូចជា ship អញ្ចឹងស្រួលដូចជា ship អញ្ចឹងមានន័យថាមីមេដូចជាកប៉ាល់មុជទឹកណាអា marine គេហៅថាម៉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 ា marine submarine បាទវាធំណាស់អញ្ចឹងនៅក្នុងទឹកនោះអញ្ចឹងអីទៀតបើនៅលើទឹកក៏បានន័យថាកប៉ាល់អឺទៅជាអេអាប់រ៉ាហាំលីកិនអីអញ្ចឹងទៅឬក៏ដៃអាណាអញ្ចឹងទៅណាបានន័យថាលើទឹកមានន័យថាតំណាងឲ្យ C តំណាងឲ្យ F អញ្ចឹងឬក៏តំណាងឲ្យ captain គឺ C captain captain នឹងយ៉ាងម៉េចសួរ បាទ អឺ captain មកពី M ឃើញទេមកពី M ឃើញ M ទេ អំឃើញ អឺ M ទៅជា man ក៏បានអឺទៅជា man ក៏បានអីទៀតទៅជា W អឺទៅជា number 3ក៏បានអឺទៅជា W ក៏បានខ្ញុំប្រាប់ហើយដូចជា McDonald អញ្ចឹង M តំណាងឲ្យ man W តំណាងឲ្យ women ហើយ number 3បានន័យថា family family មានបានន័យថា husband wife children ដូច្នេះ captain ណាបើណែឯងប្រុសនឹងឈឺស្រីគេក៏ stand up ហើយបើស្រីនឹងឈឺបានន័យថា children នឹងក៏ stand up នឹងឲ្យជា captain អញ្ចឹងណាបានន័យថា must stand must stand must stand អញ្ចឹងអញ្ចឹងមានន័យថាយ៉ាងម៉េចសួរ S បើសិនជា S ធំនេះណាណាណាមានន័យថាជា F បានន័យថា female female 16អឺ female 35សុទ្ធតែកម្លាំងកម្លាំងហ្នឹងណា បាទ S S16 and S35 អឺសុទ្ធកម្លាំងកម្លាំងហើយអញ្ចឹងណាវាមកពីអីវាមកពី C C នឹងជាអី C នឹងជា her her នឹងជាអីជា king ជា queen ក៏បានជា king ក៏បាន Jesus coming back យល់ទេមិនមែនមិនមែនលោកត្រាំដូណាល់ត្រាំជា king ទេហ៎ព្រះយេស៊ូវ Jesus Christ គេ C Christ ហ៊ីហ៊ីយូយេស៊ូគ្រីស្ទណាគ្រឹះខ្មែរយើងសង់ហ៎សង់ផ្ទះនៅលើដីអីស្រួល ទៅសង់ផ្ទះនៅលើគ្រឹះ អឺសង់អឺផ្ទះនៅលើគ្រឹះសង់ផ្ទះនៅលើថ្មដាហើយអ្នកឆោតល្ងងអ្នកឆោតល្ងងគេសង់ផ្ទះលើដីខ្សាច់គេត្រាំត្រាំឯងខេងមែនទេ no ខេង no ខេងមែនទេសង់ផ្ទះនៅលើថ្មដាបានន័យថាព្រះអង្គជាថ្មដាដែលយើងពឹងជ្រកយើងជ្រករាល់ថ្ងៃគេស្រួលយើងជ្រករាល់ថ្ងៃគេនេះគឺថ្មដាគេធ្វើពីថ្មទាំងអស់កន្លែងហ្នឹងធ្វើពីថ្មទាំងអស់ដូច្នេះកន្លែងហ្នឹងដែលយើងពឹងជ្រកហើយត្រាំគាត់មិនមែនទេគាត់គ្រាន់តែជាអ្នកឯងរើសតំណាងឲ្យទេ4ឆ្នាំ4ឆ្នាំហើយហេតុអីបានអ្នកឯងថ្កោលទោសគេថ្កោលថ្កោលទោសគាត់ដែលគាត់ជួយដែលគាត់ខំជួយខំជួយអ្នកឯងឲ្យរស់នេះបានតែថាជាកាយរបស់អ្នកឯងបានន័យថាអ្នកឯងស្លាប់អង្រោះនោះគឺនៅលើអីនៅលើស៊ីនៅលើអ្នកបើកបរនៅលើ captain អញ្ចឹងណាស្រួលបានអញ្ចឹងបានថាគេនឹងវាទៅជាអីអញ្ចឹងមានន័យថាគេ BC យល់ទេ BC បានន័យថា before ក្រោយក៏អត់ដឹងអីព្រះអង្គព្រះអង្គទៅលើជឿឆ្កែថាព្រះអង្គឲ្យអត់ទោសឲ្យគេផងទៅព្រះអង្គនិយាយទៅជាមួយពពកបិតាអញ្ចឹងគេទៅជា BC យល់ទេចាប់ផ្ដើមពីពីជូតដល់កោបើមិនកោគឺមិនជូតបើមិនជូតគឺមិនកោបានន័យថាវាវាជា BC បានន័យថាមុនក្រៃមុនមុន before ក្រៃយល់ត្រូវយល់ថានេះវាទៅជា AC យល់ទេទៅជា AC AC after Christ អញ្ចឹងតួ after Christ អញ្ចឹង after Christ មាន snowman snowman top care top care រត់ណា BC បានន័យថា before Christ AC after Christ ដូច្នេះ the family rule is take care of yourself. Don't blame and claiming to someone. Don't mean snaker, cheater, liar to someone. Take care yourself, take care your family. Don't be, yeah, like you don't know your enemy, and you have your friend or your enemy, you have to know, right? Bad guy or good guy. ដូច្នេះវាវា broke law, broke law ស្រួលទេ broke law, broke rule សិ teacher rule mean pin pen สิ mean pencil. We all pencil, thank you, pencil. You have to cheer, cheer the feeling. Take care, take care either by love enemy, right? Love enemy as yourself. អញ្ចឹង love love you, your love enemy as yourself. But the people, the people like that, so always knock you, always knock you behind, right? Like a farmer, when you pick you pick you picking apple, the sort, the sort. អឺ the sort បានន័យថាមនុស្សទៀបមនុស្សទៀបបេះផ្លែប៉ោមបានតែទៀបទៀបទេដល់បេះផ្លอมប៉ោមខ្ពស់ខ្ពស់តប្រើថ្នងថ្នងជួកាលវាធ្លាក់ពីថ្នងមកចំក្បាលអឺ knock, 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 who is there? Knock, knock, who is there? Because robbery បាន enemy around you. អញ្ចឹងណាបាទអញ្ចឹងបានន័យថា snaker, cheater, liar នៅកន្លែងហ្នឹង Volvo ហ្នឹងហើយរាល់គ្នាហ្នឹងគឺអីពុំ claiming, claiming អញ្ចឹងមកពីអីមកពីអត់ដឹងជា BC អញ្ចឹងឆ្កាងបែគ្រីឆ្កាងព្រះគីនឹងឯងដែលព្រះអង្គថាអត់ទោសគេបើមិនអញ្ចឹងទេមនុស្សទាំងអស់នោះស្លាប់ហើយព្រះអង្គថាឲ្យស្រឡាញ់ព្រះអង្គស្រឡាញ់មនុស្សរបស់ព្រះអង្គបានព្រះអង្គបានសូនមកដូចជាដូចជារូបអង្គទ្រង់ជាប្រុសជាស្រីហ្នឹងរហូតដល់យ៉ាងម៉េចធ្វើពីដីល្អមិនមែនធ្វើពីដីអាក្រក់ទេហើយព្រលឹងនេះវាខ្លាយតែជាអីមកមិនលំពេងបើចឹងជាឈាមចេញពីទឹកបានន័យថាទាំងពីរអ្នកហ្នឹងរស់មនុស្សម្នាក់ម្នាក់រស់ដោយសារទឹករស់ដោយសារឈាមឈាមទឹកឈាមទឹកនឹងឯងដូច្នេះវាមានឈាមសឈាមក្រហមហើយវាមានឈាមចេញឈាមចូល negative, positive នៅនឹងឬក៏យើងនិយាយហៅថាឈាមចេញឈាមចូលគឺឈាម positive ឈាម negative នៅនឹងយល់ទេសួរបានន័យថាឈាមចេញឈាមចូលមនុស្សរស់រាល់ថ្ងៃដោយសារឈាមចេញឈាមចូលបេះដូងនោះបញ្ចេញយកឈាមពីអាហាររបស់យើងហើយបញ្ចេញមកវិញគឺការទ្រទ្រង់រាងកាយអញ្ចឹងណាមានពីរអញ្ចឹងសួរក្បាលនឹងខួរខួរស្ដាំខួរឆ្វេងហើយរស់រាល់ថ្ងៃទៅវាមានយប់មានថ្ងៃហើយជ្រើសរើសទៅចង់ធ្វើការយប់ក៏ចង់ធ្វើការថ្ងៃអញ្ចឹងណាហើយឬក៏ចង់ធ្វើការអាក្រក់ឬក៏ចង់ធ្វើការល្អព្រះបើកសេរីភាពវាងននបែកជាពីរហ្នឹងខាងស្ដាំទៅឯព្រះខាងឆ្វេងទៅឯនរកអឺបើសិនជាយូដាសគាត់ទៅខាងឆ្វេងគឺគាត់ដេញតាម30សេនគឺទៅទៅប្រាក់ទៅប្រាក់បែកពោះទៅព្រះបានន័យថាជីវិតអស់កាលតែប៉ុណ្្នឹងឯងសួរហើយម្នាក់ម្នាក់ចេះឆ្ងល់មកពិភពលោកស្អប់បើស្អប់ពលពតគឺស្អប់ដល់ឆ្អឹងបើស្អប់ត្រាំអត់ដឹងថាត្រាំគាត់ជាអីគាត់ជាមនុស្សធម្មតាបានន័យថាព្រះអង្គសូនមកជាប្រុសជាស្រីហ្នឹងគឺបានន័យថាគាត់ដូចជារូបយើងទាំងអស់ទាំងប្រុសទាំងស្រីរូបរូបដូចជាអង្គទ្រង់អញ្ចឹងអញ្ចឹងណារូបដូចជាអង្គទ្រង់ហើយបើសិនជាអ្នកណាកំចាយឈាមឬអ្នកឯងធ្វើឲ្យគេបានន័យថាបែកបាក់ព្រះអង្គត្រូវតែសងវិញបាក់កន្លែងណាបើបាក់ថ្មិញព្រះអង្គសងដោយថ្មិញបើខ្វាក់ភ្នែកព្រះអង្គសងដោយខ្វាក់ភ្នែកបើបង្ហូរឈាមព្រះអង្គសងឈាមទៅវិញតែប៉ុណ្ណឹងមិនមែននៅលើយើងនេះសួរនៅលើព្រះបរោះព្រះទាំងពីរនេះអញ្ចឹងសួរកុំឲ្យតតាំងកុំឲ្យតតាំងនេះជាផែនការរបស់ព្រះអញ្ចឹងណាអាមេរិកបើឈ្មោះវារិចហើយគ្មានអ្នកណាទាញយកវាដាក់ឈ្មោះអីផ្សេងទៀតទេព្រោះពួកណានេះជា Scarborough ជា accounting ព្រះអង្គរាប់អញ្ចឹងមកថា10 10ធ្វើការមិនកើតចំណេញមិនកើត50 50ក៏បានតែត្រឹម50ដូច្នេះព្រះអង្គដកពី10ពី50ឲ្យអា100ទាំងអស់ដូច្នេះវាទៅជារិចជាអាមេរិកអញ្ចឹងយល់យល់យល់នៃនេះស្រួលអញ្ចឹងបានថាស្រួលហើយស្រួលកុំភ្លេចណា ឈើឆ្កាងហ្នឹងណាពីលេខ0ដល់9វានៅហ្នឹងបានន័យថាចំនួនលេខវានៅនឹងទាំងអស់យល់ទេ0គឺជាប្រហោងដែលគេដំដៃគោលទម្លុះប្របាទប្រហោះហ្នឹងឬចាក់នឹងឆ្អឹងជំនីហ្នឹងអីទៀតបានន័យថាប្រហោងប្រមាណវាទៅជា9ដៃគោល9ធ្វើប្រហោងហ្នឹងបានន័យចោលស្ដាំ3ចោលឆ្វេង3ប្រេស៊ូ4អឺ3ដូច្នេះ9អស់ទៅ9ហើយលេខពី0 to 9ហ្នឹងឯងអញ្ចឹងអីទៀតលេខបូកលេខសងលេខគុណលេខចែកខ្ញុំប្រាប់ហើយអ្វីជាបូកលេខអ្វីជាសងលេខជាគុណលេខជាចែកធ្វើឲ្យច្បាស់ស្រួលសួរខ្លួនឯងណាបងមិនអឺឲ្យតែចេះប៉ុណ្ណឹងលេខបូកលេខសងលេខគុណលេខចែកពាក្យថាបូកបានន័យថាបើសិនជាគ្រួសារឲ្យផ្សាយទៅដល់ដល់ចុងផែនដីនោះបូកហើយនឹងអូហើយបើសងយ៉ាងម៉េចបើមិនយើងមានហើយនឹងចេះដកស្រឡាញ់ខ្មាំងសត្រូវចេះឲ្យអ្នកអត់ឃ្លានចេះអ្នកឲ្យអ្នកតក្រដកចេញចំណែកអញ្ចឹងណាហើយបើគុណមកវិញព្រះអង្គប្រទានពរបានតែទ្វេដងអញ្ចឹងណាដូចជាយោបអញ្ចឹងបានតែទ្វេដងមានគុណបានតែទ្វេដងហើយដល់ចែកនេះចែកយ៉ាងម៉េចចែកគឺបានន័យថាជីវិតរបស់យើងនឹងកុំឲ្យយកទៅទ្រព្យសម្បត្តិនឹងពេលណាទ្រព្យសម្បត្តិនៅកន្លែងណាបានន័យថាអារម្មណ៍និងការគិតគូររបស់យើងនៅកន្លែងនោះដូច្នេះត្រូវចែកណាចែកមកឲ្យព្រះអញ្ចឹងណាមកឲ្យព្រះមួយទៅឲ្យសីសាមួយទៅឲ្យព្រះអញ្ចឹងក៏ស្រួលដូច្នេះអស់ហើយបូកសងគុណចែកវាអស់ត្រឹមនឹងអញ្ចឹងណាមិនយកទៅទេស្លាប់ទៅមិនយកទៅតែបានតែពីរកាក់គឺកាក់យៈរៈលវៈសហលអាំងបានន័យថាម្នាក់ម្នាក់ធ្វើតែអាំងកប់ហើយយកមកអាំងយកទៅយកតែមកធាតនឹងឯងកប់មកជាតិធាតមកចានអឺកុំទៅអាំងអាំងប៉ាវក៏ទៅអាំងកើមពួកនោះសិតតែពួកខ្លែងបន្លំទេយល់ទេបានន័យថាសង្ហែពួកសង្ហែយើងយើងភ្លេចខ្លួនគេយកសង្ហែគេយកសង្ហែមកគេយកសង្ហែមកព្រោះជាមួយស្រូវរបស់យើងដូច្នេះវាទៅជាអាំងប៉ាវទៅជាអាំងកើមហើយទីមកចប់យ៉ាងម៉េចគេអត់ស្គាល់ទេពីកាក់ដល់អាំងបាទតែកាក់ខកៈខៈងាជាសាភាសាបាលីក៏គេអត់ស្គាល់អាអាំងបាទតែថាកប់ហើយគេយកមកអាំងយកមកដុតឲ្យឆ្អឹងធំវែងឲ្យទៅជាអឹងឆ្អឹងមកទៀតក៏គេអត់ស្គាល់គេដឹងថាអាអូធ្វើម៉េចធ្វើធ្វើម៉េចធ្វើម៉េចសម្របខ្លួនបើចិនគេហៅថាសម្របជាមួយចិនចេះសម្របជាជាមួយសម្របដោយអាអាអាប្រគួយប្រែពណ៌បើសិនជាអឺបើទៅពណ៌ថ្ងៃវាទៅថ្ងៃពណ៌យប់វាយប់ពណ៌ព្រៃវាព្រៃពណ៌អឺអឺវាលគឺវាលបានន័យថាអាប្រគួយប្រែពណ៌ស្រួលអាប្រគួយប្រែពណ៌នេះចិននិងយួនវាប្រកែណាកាលហ្នឹងដូច្នេះពួកហ្នឹងពួកហ្នឹងវាទៅជាសង្ហែយល់ទេវាជាសង្ហែអាបានន័យថាស្រូវរបស់យើងហ្នឹងសង្ហែវាដុះជាមួយរាល់ថ្ងៃហ្នឹងប៉ុន្តែកុំឲ្យដកស្រួលគ្រាន់តែដឹងថាណានាមួយជាសង្ហែណានាមួយជាស្រូវតែប៉ុណ្្នឹងបានហើយអាហ្នឹងហើយបានន័យថាចេះទិញចេះលក់ហើយនឹងរកចំណេញទុកឲ្យព្រះទុកឲ្យព្រះជាអ្នកច្រូតទេស្រួលអញ្ចឹងណាមែនមែនស្រួល ត្រឹមត្រូវហើយ អឺអញ្ចឹងបានន័យថានឹងឯងចាំបាច់ដល់ពួកជំនុំបានន័យថាគម្ពីរកិច្ចការកិច្ចការរបស់សាវកឥឡូវសាវកស្លាប់អស់ហើយឥឡូវកិច្ចការរបស់ក្រុមជំនុំមិនមែនពួកទេក្រុមជំនុំប្រើក្រុមមិនមែនប្រើពួកទេក្រុមបានន័យថាច្រើនជាងពួកមែនទេពួកតែ3ទេក្រុមមាន12អញ្ចឹងណាដូច្នេះយើងប្រើក្រុមក្រុមមានន័យថាយ៉ាងម៉េចស្រួលឲ្យក្រុមរបស់យើងចេះធ្វើការកិច្ចការក្រុមកិច្ចការក្រុមជំនុំតែប៉ុណ្្នឹងឯងផ្ដាំប៉ុណ្្នឹងឯងស្រួលមើលនិយាយនឹងខុសត្រូវ ត្រឹមត្រូវហើយ អឺកុំឲ្យកិច្ចការរបស់ពួកកិច្ចការរបស់ក្រុមបានន័យថាក្រុមជំនុំបានន័យថាសាវកនោះស្លាប់អស់ហើយអញ្ចឹងណានៅក្រុមជំនុំបន្តកិច្ចការនឹងទៅទៀតដោយសារអីដោយសារការបើកសម្ដែងវិវរណៈការបើកសម្ដែងសួរពិតអញ្ចឹងហ៎សួរពិតអឺ ក្រុមក្រុមជំនុំរបស់ព្រះហ្នឹង អឺឈ្មោះសួរត្រូវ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 តែឲ្យពិតអញ្ចឹងណាពិតមកពីព្រះរស្មីបានន័យថាទៅជាទៅជាពន្លឺរបស់ព្រះឯទៀតសារ៉ានោះឲ្យទៅចេះសៀដូចដូច Facebook អដូច Facebook ដូចទូរស័ព្ទចេះសៀចេះចែកចាយដូចផ្លែ strawberry ឈៀរីឈៀរីផ្លែឈៀរីចេះចែកចាយអញ្ចឹង បើចេះចាយចាយទៅកិច្ចការហ្នឹងមិនវាមិនមែនតែមួយស្រែណាបើកើតជា3 4 10ស្រែ3 4 10ហិកតាហ្នឹងគេហៅថា share មិនមែនតែមួយស្រែមិនមែនតែដូចជាស្រូវបើយើងសាបតែមួយថ្នាលគេមិនមែនយកតែធ្វើមួយថ្នាលគេធ្វើពី3ស្រែនោះអញ្ចឹងឲ្យតែជា share អញ្ចឹងយល់ទេ share share មកមក អឺ share share អឺហ៎ មួយថ្នាលមួយថ្នាលនោះបានប្រហែល3ហិកតា អឺអញ្ចឹងបានន័យថាវាមិនមែនតែសម្រាប់មួយថ្នាលបានន័យថាព្រះមិននឹងហើយពីក្រុងយេរូសាឡឹមទៅដល់ចុងផែនដីមួយថ្នាលហ្នឹងឲ្យបានពីបីស្រែអញ្ចឹងទៅតតទៅទៅជាក្រុមអញ្ចឹងទៅអឺយល់ទេ យល់ អឺហ្នឹងហើយដូច្នេះកិច្ចការហ្នឹងទៅបានន័យថាកិច្ចការក៏ឲ្យកិច្ចការគឺធ្វើស្រួលកិច្ចការហ្នឹងគឺធ្វើយល់ទេវិវរណៈបើកសំដែងគឺបានន័យថាធ្វើឲ្យឃើញមិនមែនជាអរូបីឲ្យធ្វើឲ្យឃើញបើសួរនោះពិតអាបើរស្មីភ្លឺអាបើសារ៉ាគឺបានន័យថាចែកចាយអាអញ្ចឹងយកឈ្មោះឈ្មោះរបស់អាប់រ៉ាហាំគឺជាអំណាចនិងសិទ្ធិសិទ្ធិនិងអំណាច មិនមែនមកពីអីមកពីព្រះមិនមែនមកពីអីមកពីព្រះបើយើងធ្វើការព្រះព្រះប្រទានពរបាទនេះព្រះបំភ្លឺព្រះផ្ដល់ប្រាជ្ញាដូចជាសាឡូមោនអញ្ចឹង បងថាកិច្ចការងារមួយបាត់ទៅចឹង ហ៎ ព្រះជាពូថាកិច្ចការងារមួយមនុស្សហ៎ហ្នឹងហើយ អើចូលព្រះអង្គមកជាមនុស្ស100%ហើយព្រះអង្គបង្កើតមនុស្សជាប្រុសជាស្រីនឹងបានន័យថាដូចអង្គទ្រង់ហើយហើយបើសិនណាណាកំចាយឈាមឈាមមនុស្សនឹងបានន័យព្រះអង្គសងឈាមវិញហើយអ្នកអ្នកណាបំបាក់ឈ្មោះអឺបំបាក់ថ្មិញមនុស្សព្រះអង្គសងថ្មិញមកវិញហើយអ្នកណាបំបាក់អឺខ្វាក់ភ្នែកនឹងសងភ្នែកមកវិញ ព្រះឲ្យពោដល់អានោះ អើ អើយអើយសួរឯងសួរឯងមិនកុំកុំទៅសងគេព្រះព្រះអត់ផ្ទុំទេព្រះអត់ផ្ទុំព្រះឃើញទាំងអស់ទោះបើនៅក្រោមសមុទ្រក៏ព្រះអង្គឃើញទោះបើហោះទៅលើមេឃក៏ព្រះអង្គឃើញចុងផែនដីក៏ព្រះអង្គឃើញដូច្នេះព្រះអង្គលើកសិទ្ធិស្រីមែនតែនរហូតដល់ F ឃើញ F F16 S certify S តំណាងឲ្យ female យល់យល់ឃើញឃើញ 16អមេរិកាំងហ៎ អឺ S16 S certify នេះសិតរបស់អាមេរិកាំងប៉ុន្តែជាជា F បានតែជាស្រីយល់ទេជាយេស៊ូជារបស់ព្រះយល់ទេជារបស់ព្រះ ជារបស់នាងម៉ារីព្រហ្មចារីពូជនឹងមកមកមកអញ្ចឹងមកអឺនៅក្រោមសមុទ្រនោះគឺជាមីមេគឺជានាងមច្ឆាឃើញទេពួកសាម៉ារីនហ្នឹងនៅក្រោមសមុទ្រដែរណានាងមច្ឆា ត្រូវ ហើយដែតហែលមកក៏នាងមច្ឆាគឺអីស៊ីបហ្នឹងឯងគឺកប៉ាល់ធំធំរបស់អាប់រ៉ាហាំលីកិនឬក៏ដៃយ៉ាណាហ្នឹងគេដៃយ៉ាណាហ្នឹងក៏ឈ្មោះស្រីអញ្ចឹងមានន័យថានៅលើ captain គេនៅលើ captain សួរអី captain នោះវាទៅជាអី C គេ C គឺ C captain ជាប្រុសក៏បាន ជាស្រីក៏បាន ជា children ក៏បាន មានន័យ father son and spirit husband wife and children that's all អញ្ចឹងមានន័យថាត្រាំគាត់មិនមែនជា king ទេកុំចាក់ថ្កោលទោសគាត់ king of the king គាត់បានន័យថាព្រះលើអស់ទាំងព្រះ ស្ដេចលើអស់ទាំងស្ដេចហើយចៅក្រមលើអស់ទាំងចៅក្រមគឺជាយេស៊ូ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 ព្រះអង្គឃើញទាំងអស់ captain មែនមែនសួរអឺតែប៉ុណ្ណឹងទេអញ្ចឹងបានថានៅជម្រាបលាជម្រាបលាថ្ងៃនេះថ្ងៃនេះថ្ងៃអាទិត្យ Sunday ចំបានន័យថា Sunny Sunny Nissan ព្រះអង្គជាព្រះអង្គជាអីព្រះអង្គជាថ្ងៃព្រះអង្គជាថ្ងៃបើសិនជាឡានវិញណាឯងយប់ក៏ទៅបើកថ្ងៃណាឯងថ្ងៃក៏ត្រូវទៅបើកថ្ងៃបើណា all day all right human right Facebook ហ៎ Facebook right hand right by hand right by hand right hand of father human right អញ្ចឹងតែប៉ុណ្្នឹងឯងសួរ កុំកុំភ្លេច C យល់ទេ C captain captain អឺ capital capital yeah capital captain capital mean men women and children អញ្ចឹង so God bless God bless God bless អត់ទៅថតទេ ហ៎ ថតសម្លេងថតទេអើយក៏ okay ហ្នឹងហើយសូម